ខ្សែការពារ PSG ប្រើមីក្រូដើម្បីសំទុះអ្នកគ្រប់គ្រងក្រោយក្រុមចាញ់ខ្សែការពារ Kim Pembe បានសំទុះទៅកាន់អ្នកគ្រប់គ្រងតាមរយៈអូខាសនៈសម្បន្ទាប់ពីពួកគេបានចាញ់ Monaco 3-1 នៅក្នុងពានរង្វាន់ Ligue 1 PSG គឺមិនមានកីឡាករ Kylian Mbappe Lionel Messi និង Marco Verratti បានចាញ់ពីរដងនៅក្នុងរយៈពេលត្រឹមតែ4ថ្ងៃ Wissam Ben Yedder បានបង្កើតឱកាសឲ្យ Alexander Golovin សម្រាប់គ្រាប់បាល់ដំបងរបស់ក្រុម Monaco Ben Yedder ខ្លួនឯងក៏អាចរកបានពីគ្រាប់បន្ថែមទៀតផងដែរ PSGត្រូវហើយអ្វីដែលសំខាន់ទៀតនោះគឺ PSG នឹងត្រូវធ្វើជាម្ចាស់ផ្ទះដើម្បីទទួលសេវាកម្មក្រុមបាយិនម្នាក់នៅក្នុងការប្រកួតក្របខ័ណ្ឌ Champions League វគ្គ16ក្រុមចុងក្រោយនៅពាក់កណ្ដាលសប្ដាហ៍ក្រោយទៀតផង Mbappé ដែលសុទ្ធបញ្ចូលទីបានច្រើនជាងគេនៅក្នុងកីឡាឋាន Parc des Princes បានមានបញ្ហារបួសផ្លូវកន្លងទៅហើយ Lionel Messi ក៏នៅតែមានភាពមិនច្បាស់លាស់នៅឡើយនៅក្នុងពេលនេះរីឯគ្រូបង្គោលរបស់ក្រុម PSG គឺលោក Christophe Gauthier សង្ឃឹមថា Messi នឹងអាចជាសះស្បើយទាន់ពេលវេលាពីបញ្ហាសរសៃពោះរបស់គាត់នៅក្នុងប្រកួតតទល់ជាមួយនឹងក្រុមបាយិនម្នាក់នៅក្នុងក្របខ័ណ្ឌ Champions League Mbappé អាចទៅចូលរួមជាមួយនឹងក្រុម Real Madrid ដោយមិនអត់ថ្លៃទេនៅក្នុងលក្ខខណ្ឌពិសេសខ្សែប្រយុទ្ធ Kylian Mbappé ត្រូវបានគេរំពឹងថានឹងចូលរួមជាមួយនឹងក្រុម Real Madrid នៅក្នុងរដូវក្តៅឆ្នាំមុនពេលដែលកិច្ចសន្យារបស់គេនៅជាមួយក្រុម PSG ចិត្តដល់ផុតកំណត់ឋានៈដឹកនាំរបស់ក្រុមអធិរាជសរំពឹងថាកីឡាកររូបនេះនឹងចូលរួមជាមួយនឹងពួកគេក៏ប៉ុន្តែមានការភ្ញាក់ផ្អើលថា Mbappé បានសម្រេចចិត្តបន្តកុងត្រាថ្មីជាមួយនឹងក្រុម PSG រហូតដល់ឆ្នាំ2025ឯណោះទោះបីជាបែបនេះក្តីក៏ប៉ុន្តែក៏មានការលើកឡើងថាខ្សែប្រយុទ្ធសញ្ជាតិបារាំងនឹងផ្លាស់ប្តូរទៅចូលរួមជាមួយនឹងក្លឹបយក្សនៃប្រទេសអេស្ប៉ាញនាថ្ងៃណាមួយនៅពេលអនាគតហើយពេលនេះមានរបាយការណ៍បានរាយការណ៍មកថាគេអាចនឹងសម្រេចបំណងប្រាថ្នារបស់គេនៅក្នុងរដូវក្តៅឆ្នាំក្រោយដោយមិនមានអស់តម្លៃទេយោងទៅតាមប្រភពពីសារព័ត៌មាន The Athletic បានឲ្យដឹងថា Mbappé មានសិទ្ធិនៅក្នុងការបញ្ចប់កុងត្រាក់របស់ខ្លួនជាមួយនឹងក្រុម PSG មុនពេលដែលឈានដល់រដូវកាលចុងក្រោយមានន័យថាគេអាចចាកចេញនៅក្នុងឆ្នាំ2024ក៏ប៉ុន្តែយើងនឹងរង់ចាំមើលថាតើ Real Madrid នឹងបន្តការអត់ធ្មត់រង់ចាំរហូតដល់ Mbappé ចាកចេញពីក្រុម PSG នៅក្នុងរដូវក្តៅឆ្នាំក្រោយឬក៏ចរចានាំយករូបគេទៅកាន់ទឹកដី Santiago Bernabeu នៅក្នុងរដូវក្តៅខាងមុខជម្រើស4ដែល Mason Greenwood អាចពិចារណាបានខ្សែប្រយុទ្ធ Mason Greenwood អាចមានជម្រើស4សម្រាប់ការបន្តអាជីពជាកីឡាករបាល់ទាត់របស់ខ្លួនប្រសិនបើឈានដល់ការចែកផ្លូវគ្នាជាមួយនឹងក្រុមបីសាច់ក្រហម Manchester United ទោះបីជារួចផុតពីការចោទប្រកាន់ក៏ប៉ុន្តែតារាបាល់ទាត់វ័យ21ឆ្នាំរូបនេះបច្ចុប្បន្នកំពុងរងពីនៃនៅក្នុងក្រុមបីសាច់ក្រហមហើយស្ថិតនៅក្នុងការស៊ើបអង្កេតផ្ទៃក្នុងហើយគេក៏មិនទាន់អាចត្រឡប់មកហ្វឹកហាត់ឬចូលរួមការប្រកួតវិញបានឡើយកិច្ចសន្យាបច្ចុប្បន្នរបស់ Greenwood ជាមួយនឹង Man U នឹងផុតកំណត់នេះរដូវក្តៅ2025ហើយគេបានបង្ហាញខ្លួនលើកចុងក្រោយបង្អស់សម្រាប់ក្លឹបនៅក្នុងខែមករា2022មានដំណឹងលេចឡើងមកថាកីឡាករសញ្ជាតិអង់គ្លេសរូបនេះនឹងសម្លឹងមើលឱកាសនៅក្នុងការចាកចេញពីទឹកដី Old Trafford ហើយព្យាយាមកសាងអាជីពរបស់ខ្លួនសាជាថ្មីនៅក្នុងទឹកដីនៅបរទេសយោងទៅតាមប្រភពពីសារព័ត៌មាន The Sun បានឲ្យដឹងថាប្រសិនបើ Greenwood សម្រាប់ចាត់ចែងចេញនោះមានជម្រើស4សម្រាប់គេនោះគឺការផ្ទេទៅចូលរួមជាមួយនឹងក្លឹបនៅក្នុងតំបន់អឺរ៉ុបការចូលរួមជាមួយនឹងក្លឹបលីគកំពូលរបស់សហរដ្ឋអាមេរិកការផ្ទេទៅកាន់ក្លឹបនៅក្នុងតំបន់មជ្ឈមបូព៌ាឬមួយក៏ទៅកាន់ប្រទេសចិនវ៉ារ៉ែនធ្លាប់ស្នើសុំត្រឡប់ទៅកាន់ក្រុមរៀលម៉ាឌ្រីតវិញថ្មីៗនេះបើតាមការចុះផ្សាយពីសារព័ត៌មាន El Nacional បានបង្ហាញឲ្យដឹងថាអតីតតារាឆ្នាំរបស់ក្រុមរៀលម៉ាឌ្រីតម្នាក់ធ្លាប់បានស្នើសុំទៅកាន់ឋានៈដឹកនាំរបស់ក្លឹបឲ្យធ្វើការចុះហត្ថលេខានាំចូលរូបគេត្រឡប់ទៅកាន់ទឹកដី Santiago Bernabeu វិញកាលពីរដូវក្តៅឆ្នាំមុនជាក់ស្ដែងម្នាក់នោះគឺកីឡាកររ៉ាហ្វែលវ៉ារ៉ែនបន្ទាប់ពីគេសម្រេចចិត្តដែលចេញពីក្រុមរៀលម៉ាឌ្រីតនៅក្នុងឆ្នាំ2021បន្ទាប់ពីបានចាយពេលវេលាដ៏ជោគជ័យនៅទីនោះនឹងបានបង្ហាញខ្លួនសរុបឲ្យក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញមួយនេះរហូតដល់ទៅ360ប្រកួតគួរឲ្យដឹងផងណា
ថាវ៉ារ៉ាន់បានសម្រេចចិត្តចូលរួមជាមួយនឹងក្រុមមែនយូអំឡុងពេលដែលក្លឹបអង់គ្លេសមួយនេះកំពុងតែស្ថិតនៅក្នុងស្ថានភាពដ៏លំបាកបំផុតមួយពលគឺខ្សែការពារសញ្ជាតិបារាំងរូបនេះមិនអាចទទួលបានភាពលេចធ្លោដោយកាលគេលេងឲ្យក្រុមរៀលម៉ាឌ្រីដបានឡើយលើពីនេះទៅទៀតជាមួយនឹងការខកខានលេងនៅក្នុងពានរង្វាន់អឺរ៉ុបផងនោះបានធ្វើឲ្យវ៉ារ៉ាន់មានចិត្តចង់វិលត្រឡប់ទៅកាន់ក្រុមរៀលម៉ាឌ្រីដវិញម្ដងកាលពីរដូវក្តៅឆ្នាំមុនតែយ៉ាងណាក៏ដោយក្លឹបអេស្ប៉ាញគឺមិនមានចេតនាចង់បានរូបគេនោះឡើយជាពិសេសនៅពេលដែលពួកគេអាចចាប់យកបានកីឡាកររ៉ូឌីហ្គើមកជំនួសតំណែងនេះរួចជាស្រេចទៅហើយក៏ប៉ុន្តែរហូតមកទល់ពេលនេះវ៉ារ៉ាន់ហាក់បីដូចជាកំពុងរីករាយជាមួយនឹងអាជីពរបស់គេក្រុមការដឹកនាំរបស់គ្រូបង្វឹកលោករីតនហាក់រួមជាមួយនឹងដៃគូរបស់គេគឺខ្សែការពារលីសាន់ត្រូម៉ាទីណេសនៅក្នុងរដូវកាលនេះពូចទីណូតតចោលឱកាសនៅក្នុងការត្រឡប់ទៅកាន់ក្រុមនៅក្នុងក្របខ័ណ្ឌអង់គ្លេសថ្មីថ្មីនេះអេឌិតគ្រូបង្វឹករបស់ក្រុមស្ពឺនិង PSG គីឡូពូចទីណូត្រូវបានគិរីកាមកថាបានបដិសេធឱកាសធំនៅក្នុងការវិលត្រឡប់ទៅកាន់ការងារក្លឹបនៅក្នុងក្របខ័ណ្ឌ English Premier League ជាស្ដែងក្លឹបដែលលោកពូចទីណូបានធ្វើការបដិសេធនោះគឺ Leeds United បន្ទាប់ពីគេកំពុងបន្តស្វែងរកអ្នកចាត់ការទីតៃថ្មីកន្លងទៅក្រោយពីការបណ្ដេញលោក Jose March កាលពីដើមសប្ដាហ៍មុនខណៈដែលគាត់ទើបតែចូលកាន់តំណែងក្រុមតិចជាង1ឆ្នាំតែប៉ុណ្ណោះហើយយ៉ាងណាមិញចាប់តាំងពីពេលនោះមកមានឈ្មោះអ្នកចាត់ការទូទៅក្រុមជាច្រើនត្រូវបានផ្សារភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការងារមួយនេះរួមទាំងអតីតគ្រូបង្វឹករបស់ក្រុម Leeds United លោក Carlo Cuberan ផងដែរទន្ទឹមនឹងនេះផងដែរបើយើងទៅតាមការចុះផ្សាយពីអ្នកកាសែតគីឡូ Claudio Maruri បានបង្ហាញថា Pochettino និងអតីតអ្នកចាត់ការទូទៅរបស់ក្រុម River Plate គឺ Marcelo Gallardo ក៏ត្រូវបានផ្ដល់ជូនសំណើពីសំណាក់ក្រុម Leeds United ផងដែរក៏ប៉ុន្តែនៅចង់បញ្ចប់ពួកគេបានសម្រេចចាត់បដិសេធឱកាសទាំងអស់នេះវិញគួរឲ្យដឹងផងថាលោក Pochettino រហូតមកទល់ពេលនេះគឺនៅមិនទាន់មានការងារថ្មីឡើយនៅទេចាប់តាំងពីគាត់ត្រូវបានក្លឹប PSG បណ្ដឹងចេញការពីរដូវក្តៅកន្លងទៅហើយមុនពេលចូលទៅប្រកបអាជីពជាមួយនឹងក្លឹបយកបារាំងគ្រូបង្វឹកសញ្ជាតិអសង់ទីនរូបនេះធ្លាប់ចាយពេល76ឆ្នាំនៅក្នុងប្រទេសអង់គ្លេសជាមួយនឹងក្រុមសាត់ដន់ថននិងក្រុមស្ពើខណៈដែលបច្ចុប្បន្ន Leeds United បានរកគ្រូថ្មីបានហើយគ្រូធំអេស្ប៉ាញសសសាវីជាខ្លាំងនៅក្នុងការដោះស្រាយបញ្ហាកីឡាករគ្រូបង្គោលថ្មីរបស់ក្រុមបាល់ទាត់ជម្រើសជាតិគូជុលអេស្ប៉ាញលោក Luis De La Fuente នឹងចាប់ដើមលេងនៅក្នុងការប្រកួតដំបូងទល់ជាមួយនឹងក្រុមជម្រើសជាតិ Norway និង Scotland នៅក្នុងវគ្គជម្រុះនៃពានរង្វាន់ Euro 2024 De La Fuente បានមកកាន់តួនាទីជាគ្រូបង្វឹករបស់ក្រុមគូជុលអេស្ប៉ាញជំនួសតំណែងរបស់លោក Luis Enrique កាលពីខែធ្នូកន្លងទៅដោយអតីតគ្រូបង្វឹករបស់ក្រុម Barcelona ត្រូវបានបញ្ចប់តំណែងក្រោយទទួលបានលទ្ធផលខកចិត្តនៅក្នុងព្រឹត្តិការណ៍ World Cup 2022ក្រោយធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយក្រុមថ្មីជើងរបស់ក្រុមជម្រើសជាតិ Maroc គ្រូបង្វឹកថ្មីរបស់ក្រុមអេស្ប៉ាញបានថ្លែងប្រាប់ទៅកាន់សារព័ត៌មានMD អំពីកីឡាករដែលមានឈ្មោះនៅក្នុងបញ្ជីក្រុមហើយលោកបាននិយាយលើកសរសើរអ្នកចាត់ការទូទៅ Xavi Hernandez របស់ក្រុមនាមានបុន FC Barcelona ដែលអាចដោះស្រាយបញ្ហានៅក្នុងតំបន់ការពារស្លាប់ឆ្វេងទោះបីជាកីឡាករចាស់វស្សា Jordi Alba ត្រូវបានរាយការណ៍មកថាមិនសប្បាយចិត្តចំពោះដំណែងរបស់ខ្លួននៅក្នុងក្លឹបក៏ប៉ុន្តែលោក De La Fuente បានយល់ឃើញថា Xavi សម្រាប់ចិត្តបានយ៉ាងល្អចំពោះការផ្ដល់ពេលវេលាលេងដល់ Jordi Alba និង Alejandro Balde បានទាំងអស់គ្នាដោយលោកបាននិយាយថាការប្រជែងតំណែងគឺពេញនិយមនៅក្នុងបាល់ទាត់សម្រាប់ក្លឹបនិងក្រុមបាល់ទាត់ជម្រើសជាតិការប្រកួតប្រជែងគឺតែងតែល្អខ្ញុំគិតថាវាពិតជាល្អហើយ Xavi រៀបចំបានយ៉ាងល្អជាមួយនឹងការប្រកួតយ៉ាងច្រើនគ្រប់គ្នាអាចចូលរួមបានច្រើនកូនបៃសាច3រូបប្រឈមអវត្តមាននៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមបាសេឡូណាការប្រកួតវគ្គ Playoff នៃពានរង្វាន់ UEFA Europa League ដណ្ដើមកៅអីវគ្គ16ក្រុមចុងក្រោយទល់ជាមួយនឹងក្រុមនាមានបុនបាសេឡូណាក្រុម Manchester United អាចនឹងអវត្តមានកីឡាកររហូតដល់ទៅ3នាក់នេះចិត្តការទូទៅលោករីតនហាត់បានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានកន្លងទៅថាគឺកីឡាករ Anthony
Scott McTominay និង Anthony Martial គឺបានរងរបួសគ្រូបង្វឹកសញ្ជាតិហូឡង់ក៏បាននិយាយថាយើងមានពេលវេលាខ្លះក៏ប៉ុន្តែយើងមិនរំពឹងថាពួកគេអាចហ្វីតបាននៅឡើយទេតើពួកគេអាចនឹងជាទាន់ការប្រកួតទល់ជាមួយនឹងក្រុមបាសេឡូណានោះទេខ្ញុំមិនច្បាស់ 100% នោះទេក៏ប៉ុន្តែខ្ញុំមិនទាន់ដឹងថានឹងមានបញ្ហាកើតឡើងឬក៏យ៉ាងណានោះទេគួរឲ្យដឹងផងថានៅក្នុងការប្រកួតជើងទី1ទល់ជាមួយនឹងក្រុមបាសេឡូណាក្រុមរបស់លោកអេរីកតិនហាក់នឹងធ្វើដំណើរទៅកាន់កីឡដ្ឋានខេមនូនាពេលកណ្ដាលសប្ដាហ៍ខណៈដែលការប្រកួតជើងទី2នឹងធ្វើឡើងនៅក្នុងទឹកដីអ៊ុលត្រាហ្វតនៃប្រទេសអង់គ្លេសវិញម្ដងនៅក្នុងថ្ងៃទី23ខែកុម្ភៈមេស៊ីធ្លាប់ពិភាក្សាជាមួយនឹងក្រុមអ៊ីនទើរមីឡានពេលចាញ់ចេញពីក្រុមបាសេឡូណាលីអានែលម៉ាស៊ីបានធ្វើការពិភាក្សាជាមួយនឹងក្លឹបអ៊ីនទើរមីឡានដើម្បីផ្ទេរទៅកាន់ក្លឹបយក្សនៃប្រទេសអ៊ីតាលីពេលដែលរូបគេចាញ់ចេញពីក្រុមបាសេឡូណានេះបើយើងទៅតាមការលើកឡើងរបស់លោកចាវៀសេណេទីមេស៊ីបានចាញ់ចេញពីក្រុមបាសេឡូណានៅអំឡុងឆ្នាំ2021បន្ទាប់ពីបានជួយពួកគេក្រុងរំលែងជើងឯកឡាលីហ្កាចំនួន10លើកនឹង UEFA Champions League 4ដងហើយចុងក្រោយគេបានផ្លាស់ទៅកាន់ក្រុម PSG របស់បារាំងក៏ប៉ុន្តែសេណេទីដែលជាដឹកមិត្តរួមក្រុមរបស់លីអានែលម៉ាស៊ីនៅក្រុមជម្រើសជាតិអាសង់ទីនដែលបច្ចុប្បន្នគឺជាអនុប្រធានរបស់ក្រុមអ៊ីនទើរមីឡានបាននិយាយថាក្លឹបរបស់ខ្លួនមានឱកាសនៅក្នុងការផ្ទេរយកកីឡាករឆ្នើមរូបនេះមុនពេលដែលផ្លាស់ទៅកាន់ក្រុមរបស់បារាំង PSG សេណេទីបានថ្លែងប្រាប់ទៅកាន់ DAZ អន្តាខ្ញុំពិតជាមានការភ្ញាក់ផ្អើលនៅពេលដែលគេចាកចេញពីបាសេឡូណាជាក់ស្ដែងយើងមិនអាចប្រជែងជាមួយនឹងក្រុម PSG ឬក្រុមនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកបាននោះទេក៏ប៉ុន្តែដោយសារភាពស្និទ្ធស្នាលយើងបាននិយាយចរចានៅពេលដែលមានឱកាសក្រោយចូលរួមជាមួយនឹងក្រុម PSG មេស៊ីបានជាពានរង្វាន់លីកអង្គហើយក្រោយមកក៏បានរួមចំណែកជួយក្រុមជម្រើសជាតិអាសង់ទីនក្រុងដំណែកជើងឯក FIFA World Cup 2022នេះប្រទេសកាតាកាលពីពេលថ្មីថ្មីនេះផងដែរបាទត្រៀមនាំចូលខ្សែកាពីលំដាប់ខ្ពស់របស់ក្របខ័ណ្ឌ La Liga មុនគ្នានេះថតធនាមតស្ពើតំណងជាមិនសប្បាយចិត្តចំពោះលទ្ធផលដែលក្រុមរបស់ពួកគេទទួលបាននោះទេនៅក្នុងក្របខ័ណ្ឌព្រីមៀរលីករដូវកាលនេះបើទោះបីជាពួកគេមានកម្លៀតត្រឹមតែមួយពិន្ទុពីតំបន់ Top 4ក៏ដោយក្រុមដែលដឹកនាំដោយអ្នកចិត្តការទៅអន្តូនីញ៉ូកង់តេបានប្រឈមទៅនឹងបញ្ហាជាក់ស្ដែងនៅតំបន់កាពីនៅក្នុងចំណោម22ប្រកួតពួកគេរបូតក្របាល់31គ្រាប់ដែលជាក្តីកង្វល់មួយបើទោះបីជាពួកគេទៅយកឈ្នះក្រុម Manchester City កាលពីពេលថ្មីថ្មីកន្លងទៅក៏ដោយមុនគ្នានេះថតធនាមស្ពើបានសម្លឹងឃើញខ្សែកាពីសញ្ជាតិអេស្ប៉ាញពូលតូរ៉េសរបស់ក្រុមវីឡារៀលដែលជាកីឡាករគោលដៅរបស់ពួកគេនៅក្នុងការនាំយកនៅក្នុងទីផ្សារដោះដូរកីឡាករដឹកដាច់កន្លងទៅតារាបាល់ទាត់វ័យ26ឆ្នាំរូបនេះគឺជាសមាជិកដ៏សំខាន់របស់ក្រុមវីឡារៀលតាំងពីឆ្នាំ2019មកហើយគេក៏បានរក្សាតំណែងរបស់ខ្លួននៅក្នុងក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញផងដែរយោងទៅតាមប្រភពពី Fikiche ក៏បានរាយការណ៍ផងថា Club Spurs ចង់ចុះហត្ថលេខាទៅយកតូរ៉េសនៅក្នុងទីផ្សារដោះដូរកីឡាកររដូវក្តៅហើយវីឡារៀលក៏នឹងមិនដាក់សម្ពាធឲ្យតារាឆ្នាំរបស់ពួកគេចាក់ចេញនោះទេកិច្ចសន្យាបច្ចុប្បន្នរបស់តូរ៉េសនៅសល់សុពលភាពដល់រដូវក្តៅឆ្នាំក្រោយដូច្នេះវីឡារៀលប្រហែលជាពិចារណាលក់រូបគេជាជាងឲ្យខ្សែកាពីរូបនេះចាក់ចេញពីក្លឹបដោយទៅទេជាមួយនឹងតម្លៃទីផ្សារដល់ដូកីឡាករគឺតូរ៉េសអាចមានតម្លៃ50លានអឺរ៉ូវីឡារៀលអាចនឹងបន្ថយការទាមទារទាបជាងនេះសម្រាប់ការចរចាជាមួយនឹងកាពីរបស់តូរ៉េស